បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ download Telegram ដាក់ចូលក្នុងទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាអញ្ចឹងក្នុងពេលនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីក្នុងការ download Telegram តាមប្រព័ន្ធ Android ដូចជាប្រភេទ Samsung មាន Oppo អីជាដើមចឹងដើម្បីធ្វើការ download កម្មវិធីនេះមកដាក់នៅលើទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាសូមអនុវត្តដូចទៅបាទដំបូងគឺយើងចូលទៅ Home បន្ទាប់មកយើងទៅចុចនៅលើ Play Store បាទនេះ Play Store ចឹងនៅលើ Play Store អ្នកទាំងអស់គ្នាវាពីថា Telegram បាទពេលដែលអ្នកទាំងអស់វាយពាក្យថា Telegram មកគឺយើងនឹងឃើញផ្ទៃពណ៌យ៉ាងនេះយើងឃើញរូបភាពពណ៌ខៀវនេះគឺជា Telegram ដែលយើងត្រូវការ download យកមកដាក់នៅលើទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាហើយអញ្ចឹងចុចនៅលើវាមករួចហើយចុចពាក្យថា install បាទរួចរងចាំរហូតទៅដល់ Telegram របស់យើងធ្វើការ install បានចប់រហូតដល់កងរង្វង់មូលនេះបានបញ្ចប់វិលមួយជុំ Q របស់វាបានទៅពេលដល់បញ្ចប់វានឹងបង្ហាញអក្សរពាក្យថា installing មានន័យថាវាកំពុងតែធ្វើការ install នៅក្នុងទូរស័ព្ទដៃរបស់អញ្ចឹងពេល install ហើយវានឹងបញ្ចេញបង្ហាញពាក្យថា open យើងនឹងចុចលើពាក្យថា open រួចយើងចាប់ផ្ដើមនេះពេល open ហើយគឺយើងចាប់ផ្ដើមដំណើរការ Telegram របស់យើងនៅលើទូរស័ព្ទដៃបាទយើងស្រួលវាអស់មកចុចនៅលើពាក្យថា start messaging រួចចុចលើពាក្យ OK ចុចលើពាក្យថា allow ចឹងនៅក្នុងនេះវាមានឲ្យយើងរើសប្រទេសថាតើ Telegram របស់យើងនេះប្រើនៅក្នុងប្រទេសណាហើយលេខទូរស័ព្ទហ្នឹងប្រើជាមួយលេខទូរស័ព្ទមួយណាចឹងថាតើឥឡូវយើងនៅប្រទេសកម្ពុជាប្រើលេខទូរស័ព្ទនៅក្នុងប្រទេសកម្ពុជាចឹងលេខទូរស័ព្ទនៅក្នុងប្រទេសកម្ពុជាលេខកូដរបស់វាគឺបូក855វាហើយយើងវាយលេខទូរស័ព្ទរបស់យើងមកនេះលេខទូរស័ព្ទរបស់យើងរួចហើយចុចពាក្យចុចលើសញ្ញាព្រួយនេះមកបាទរួចចុចពាក្យថាអូខេបន្ទាប់មកចុចថា allow វារងចាំបាទបន្ទាប់មកយើងឲ្យវា send code មក message ឲ្យយើងមករួចហើយអ្នកនរគ្នារងចាំរហូតដល់ Telegram បង្ហាញលេខ code វានេះណា12246លេខ code វាគឺបង្ហាញមកឲ្យយើងមិញនេះ62246នេះគឺលេខ code ដែលក្រុមហ៊ុន message មកនេះ62246នេះជា Telegram ដែលបង្ហាញមករួចហើយចុចពាក្យថា continue allow បាទអញ្ចឹងយើងនឹងបានTelegram របស់យើងប្រភេទបានចេះវាបង្ហាញចេញមកយើងបាទតោះមកយើងអាចប្រើមើលឃើញថាតើនេះទាំងអស់នេះគឺជា contact នៅក្នុង Telegram របស់យើងហើយលោកអ្នកនឹងធ្វើការ message ឬក៏ chat នៅក្នុងហ្នឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបក្នុងការគ្រប់គ្រង Telegram នៅក្នុងនេះផងដែរបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់និងតាមដានក្នុងការអនុវត្តទាំងអស់គ្នាសូមអរគុណ